បាទគឺតាក់ទងជាមួយនឹងរមាក់ម៉ូតូបាទបុកគ្នាជាមួយនឹងរថយន្តតាក់ស៊ីបង្កជាចំនួនបាទបែបផ្សែងបាទតែគ្មានអ្នកណាឈ្នះបាទបាទគ្រោះថ្នាក់ចរាចរណ៍មួយដែលបង្កឡើងរវាងរថយន្តតាក់ស៊ីជាមួយនឹងរមាក់ម៉ូតូបានបង្កឲ្យបរោះជាម្ចាស់រមាក់ម៉ូតូរងគ្រោះថ្នាក់បែកមុខបែកមាត់ចំណែកឯរថយន្តបាទសំទោសបាទគឺយានយន្តតែសងខាងរងការខូចខាតដូចគ្នាហើយភាគីទាំងពីរបានប្រកែកគ្នាបែកផ្សែងបាទរៀបនឹងប្រើអំពើហិង្សាដាក់គ្នាទៅហើយតែបានសមត្ថកិច្ចមកទាន់ហេតុការណ៍នេះបានកើតឡើងកាលពីវេលាម៉ោង 11:50 បាទយប់ថ្ងៃទី17ខែវិច្ឆិកាឆ្នាំ2014នៅមុខសន្តាគារឌីបាទឌីម៉ាវ៉ារីបាទគឺនៅតាមបណ្ដោយផ្លូវព្រះស៊ីសវ៉ាស្ថិតក្នុងសង្កាត់ចតុមុខខណ្ឌដូនពេញប្រភពព័ត៌មានពីកន្លែងកើតហេតុបានឲ្យដឹងថានៅមុនពេលកើតហេតុគេបានឃើញរថយន្តតាក់ស៊ីមហាកំផែងពាក់ស្លាកលេខភ្នំពេញ 2X5715 បានបាទគឺបានបើករថយន្តបាទថយក្រោយមកឈប់ដាក់ភ្ញៀវនៅមុខសន្តាគារបាទឌីម៉ាវ៉ារីបន្ទាប់ពីដាក់ភ្ញៀវចុះអស់ហើយរថយន្តតាក់ស៊ីខាងលើក៏បានបើកទៅមុខនឹងឆ្លងផ្លូវក៏ត្រូវរមោកម៉ូតូមកពីក្រោយបើកសອບទៅគ្នាបានបើកមកបុកចំកណ្ដាលរថយន្តតាក់ស៊ីខាងលើបណ្ដាលឲ្យរថយន្តនិងម៉ូតូរងការខូចខាតចំណែកឯម្ចាស់រមោកម៉ូតូបានខ្ទាតចេញពីរមោកម៉ូតូផ្លោងបាទគឺផ្លោងរំលងរថយន្តបាទតាក់ស៊ីរងរបួសបែកមុខបែកមាត់ក្រោយពីជួបគ្រោះថ្នាក់ចរាចរណ៍ហើយបាទភាគីទាំងសងខាងនេះគឺបាទមិនបាននិយាយដោះស្រាយគ្នាតាមស្រមូលនោះទេគឺបានស្រែកបាទគឺស្រែកដាក់បាទប្រកែកគ្នាបាយផ្សែងប្រៀបនឹងរៀបនឹងប្រើអំពើហិង្សាដាក់គ្នាទៅហើយតែត្រូវបានសមត្ថកិច្ចចុះមកវិនិច្ឆ័យវោហវែងសួររកហេតុផលបែរទៅជាភាគីទាំងពីរនិយាយបាទគឺមិននិយាយអ្វីនោះទេហើយនាំគ្នាបែកផ្លូវគ្នាដូចជាគ្មានរឿងអ្វីទៅវិញបាទអេម្យ៉ាងដែរណាបាទហើយមុននឹងសមត្ថកិច្ចមកដល់ហ្នឹងអូដល់ហ่ะមួយមួយមកច្រៀងមកច្រៀងណាបាទសុទ្ធតែនៅឯងជីមកខុសជីមកប៉ះខ្ញុំចេះចេះហើយដល់ពេលខាងនោះគេថាអេអ្នកឯងក៏មិនត្រូវប្រហែលដែរខ្ញុំរងគ្រោះណាបែកមកបែកមកអត់ហើយកុំធ្វើអីខ្លាំងនោះបាទដូចហោះម្លងលោករថយន្តទៀតណាម្លងរថយន្តទៀតណាបាទអូខ្លាំងដែរលោកធីរ៉ាបាទបើយើងគិតទៅគ្រោះថ្នាក់នេះណាតែសំណាងល្អគ្រាន់តែបែកមកបែកមកតែអ្វីដែលយើងគួរគាត់សម្គាល់ពេលដែលសមត្ថកិច្ចទៅដល់បាទបានបាទបែកផ្លូវគ្នាអីអីអស់អលេងអញ្ចឹងទៅបាទអញ្ចឹងឲ្យយើងធ្វើចេះបើយើងគិតទៅដូចជាដូចអត់ត្រូវរឿងដែរលោកធីរ៉ាបាទបាទគួរណាស់អីឲ្យបានប្រាប់សមត្ថកិច្ចអីតិចតួចអញ្ចឹងទៅណាបាទដើម្បីឲ្យសមត្ថកិច្ចធ្វើរបាយការណ៍ជូនទៅថ្នាក់លើអីបាទដល់ឥឡូវនេះសមត្ថកិច្ចនឹងធ្វើរបាយការណ៍ហ្មងបើដំបងឡើយឬបងអូនវិជ្ជាប្រវត្តិថាអូឆ្លោះគ្នាខ្លាំងណាស់នោះបាយផ្សាយហុយស្គាល់បាទបាយផ្សាយអស់ហើយបាទតែដល់ពេលសមត្ថកិច្ចមកដល់ធ្វើជើយហ្នឹងទៅផ្ទះអស់លីងបាទបាទរឿងថាវាអាចដោះស្រាយបានយើងដោះស្រាយទៅបាទថាដោះថ្នាក់បង្កថាជាចំនួនពាក្យសម្ដីរហូតដល់ប៊ីប៊ីនឹងរៀបថាបានបង្កជាហិង្សាហើយបាទបាទក៏មកសមត្ថកិច្ចទៅដល់ក៏មិនបង្កជាហិង្សាដល់ពេលឃើញសមត្ថកិច្ចបាទហិង្សាទៅឡើងរួចងំគ្នាបាទស៊ីស៊ូគ្នាបាទរថយន្តទៅដល់រថយន្តកង់3ទៅដល់កង់3
បាទអត់ដឹងថាខាងណាឈ្នះខាងណាចាញ់បាទអញ្ចឹងអរគុណបាទបងប្អូនមកទស្សនាហើយសម្រាប់ព័ត៌មាននេះបាទសូមបញ្ចប់